ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះអាចមានចេញវីដេអូទាក់ទងជាមួយនឹងផ្ទះនៅស្រុកកំណើតបងប្អូនមានអីទេបងប្អូនហើយមានតែសកម្មភាពលក្ខណៈគ្រួសារនៅជុំវិញផ្ទះចឹងណាបងប្អូននេះវីដេអូទាក់ទងជាមួយនឹងសត្វចិញ្ចឹមនៅគេហដ្ឋានចឹងណាបងប្អូនមានមាន់មានទាកប៉ាទាកាបអីចឹងទៅពេលទៅស្រុកម្ដងសប្បាយមួយយ៉ាងដែរបងប្អូនបានឃើញទស្សនភាពទេសភាពនៅជុំវិញផ្ទះសិតតែធម្មជាតិដែលយើងអាចធ្វើបានដោយខ្លួនឯងចឹងណាបងប្អូនអរគុណសម្រាប់ការទស្សនាវីដេអូទាំងអស់គ្នាបងប្អូនជូនពរសុខសប្បាយទាំងអស់គ្នាជម្រាបលា